និយាយខ្លះអាចបង្កឲ្យមានចំនួនការនិយាយខ្លះអាចធ្វើឲ្យគេស្រឡាញ់ចូលចិត្តឯការនិយាយខ្លះអាចធ្វើឲ្យគេមិនចង់ស្ដាប់ក៏មានប្រកបណាស់ទោះបីជាយើងមានគុណិតល្អប៉ុណ្ណាក៏ដោយតែបើគ្មានអ្នកស្ដាប់នោះវាក៏គ្មានន័យអ្វីនោះដែរដូច្នេះតើទម្លាប់អ្វីខ្លះដែលយើងគួរផ្លាស់ប្ដូរដើម្បីឲ្យការនិយាយរបស់យើងបានល្អដើម្បីឲ្យការទំនាក់ទំនងរបស់អ្នកមានប្រសិទ្ធភាពចូលជៀសវាងទម្លាប់ទាំង7យ៉ាងខាងក្រោមនេះ1ការនិយាយត្អូញត្អែឬរិះគន់គ្មាននៃស្ថាបនាការត្អូញត្អែងាយកើតឡើងជាទម្លាប់ណាស់ហើយការនិយាយរិះគន់បន្តិចបង្អាក់បែបនោះគ្មានជាប្រយោជន៍អ្វីសោះឡើយ2ការនិយាយតែពីអ្វីដែលអវិជ្ជមានការមានគំនិតសុទិដ្ឋិនិយមអាចធ្វើឲ្យយើងកាន់តែមានភាពរីករាយក្នុងការនិយាយម្យ៉ាងក៏អាចធ្វើឲ្យយើងមានសុខភាពល្អផងដែរឧទាហរណ៍លោកគ្រូថ្ងៃនេះខ្ញុំមានធុរៈខ្ញុំសូមអនុញ្ញាតចេញមុនបានទេយ៉ាងម៉េចអ្នកឯងខ្ជិលមែនទេ3ការនិយាយតាមតែគំនិតខ្លួនឯងវាជារឿងគ្រោះថ្នាក់ណាស់នៅពេលដែលគំនិតមួយភ័ន្តច្រឡំនឹងការពិតនៅពេលនរណាម្នាក់វាយប្រហារអ្នកដោយយល់ថាទស្សនៈរបស់គេត្រឹមត្រូវអ្នកប្រកាសជាពិបាកស្ដាប់ណាស់4ការនិយាយដោះសារអ្នកខ្លះស្ដីបន្ទោសឲ្យគេហើយគេនោះក៏ទទួលបើគេធ្វើខុសពិតមែនប៉ុន្តែមានអ្នកខ្លះគេចវេះរកលេសដោះសារដោយមិនមានទំនួលខុសត្រូវសម្រាប់កំហុសរបស់ខ្លួនជឿថាគ្មាននរណាចង់ស្ដាប់លេះដោះសារទាំងនោះឡើយ5ការនិយាយខ្សឹបខ្សៀវរអិចរអោចពីអ្នកដទៃការនិយាយដើមគេឬនិយាយអាក្រក់ពីគេគឺជាទម្លាប់អាក្រក់មួយដែលអាចធ្វើឲ្យអាប់អោនកិត្តិយសហើយក៏អាចធ្វើឲ្យអ្នកផ្សេងខ្សឹបខ្សៀវពីអ្នកដូចគ្នា6ការនិយាយវាយតម្លៃលើអ្នកដទៃប្រសិនបើយើងចេះតែវាយតម្លៃលើអ្នកផ្សេងចេះតែម៉ៃគេផ្ដេសផ្ដាសនោះអ្នកដែលយើងនិយាយជាមួយនឹងមានអារម្មណ៍ពិបាកស្ដាប់ហើយខ្លាចយើងវាយតម្លៃរូបគេដូចគ្នាគេអាចនឹងមិនហ៊ាននិយាយអ្វីច្រើនជាមួយយើងនោះឡើយ7ការនិយាយបំភ្លើសការបំភ្លើសពីការពិតគឺបន្ទាបការនិយាយរបស់យើងវាជាប្រភេទនៃការកុហកហើយគ្រប់គ្នាគ្មាននរណាចង់ស្ដាប់ការកុហកពីមនុស្សដែលយើងស្គាល់នោះដែរការនិយាយខ្លះអាចបង្កឲ្យមានចំនួនការនិយាយខ្លះអាចធ្វើឲ្យគេស្រឡាញ់ចូលចិត្តឯការនិយាយខ្លះអាចធ្វើឲ្យគេមិនចង់ស្ដាប់